កណេកម៉ង់ដើម្បីធ្វើអីយ៉ងទុំដែងពីបោក1ផ្លាស់ទី2 A ទៅ B ដែល A B ស្មើ100 V អញ្ចឹងកូនសិស្សឲ្យទៅដល់កន្លែងថាគូអត់ឃើញបន្ទុកទេអត់ដឹងបន្ទុកវាប៉ុន្មានទេរត់ចេញទេអញ្ចឹងយើងត្រូវមានរបៀបមើលណាគឺរបៀបមើលហើយនឹងកណេបន្ទុកទៅលើអ៊ីយ៉ងអូខេជាទូទៅអ៊ីយ៉ងគឺគេសរសេរបន្ទុកវានៅខាងលើនេះហើយជួនកាលសរសេរបោក1បោក2វា2ដងអញ្ចឹងណាហើយខ្លះដក1ដក2អញ្ចឹងទៅអញ្ចឹងទុំដែងពីបោកអញ្ចឹងបញ្ជាក់ថាវាខ្វះអេឡិចត្រូន2ណាខ្វះអេឡិចត្រូន2ទើបធ្វើឲ្យវាមានបន្ទុកបន្ទុកបោកអញ្ចឹងកាលណាបន្ទុកបោកយើងរកតាមរូបមន្តចាញ់ហ្នឹងគឺបើស្ទណែរូបមន្តកមន្តគឺយើងធ្វើតាមធម្មតាប៉ុន្តែដល់កន្លែងអង្គុយគឺយើងប្រើរូបមន្តបោក n អឺដោយសារតែយើងឃើញថា n វាគឺចំនួន2អញ្ចឹងយើងចំនួនចូលមកគឺបានបោក2ហើយអឺបើគេមិនឲ្យក៏ត្រូវចាំឯគ្នាយើងគឺ 1.6 កុនដកដល់19គូគូឡុងអញ្ចឹងកុន 1.6 កុនដកសៃកុនដក19គូគូឡុងតែយើងគណនាទៅគឺស្មើនឹង 3.2 ឬដាក់សញ្ញាបោកមកបូក 3.2 គុននឹង10សៃគុនដក19គូឡុងអញ្ចឹងយើងអាចគណនាចំនួនកមន់ W ពី A ទៅ B ស្មើនឹងប្រហែលគុយគឺ 3.2 សញ្ញាបូកគុននឹង10សៃគុនដក19គុននឹង V របស់វាគឺ 100V អូខេអញ្ចឹងមិនដាក់ខ្នាតទេចុងក្រោយខ្នាតគេទៅស្រួលអញ្ចឹងយើងឃើញថាអានេះ100គឺ10សៃគុន2អញ្ចឹងសម្រួលសៃគុនសល់បូក 3.2 គុន10សៃគុនដក17សូលនេះគឺកមន់ដែលយើងអាចរកបានអញ្ចឹងបងប្អូនបងអត់ចេះរកបន្ទុកនេះទេគឺតែកសំណឹងតែម្ដងហើយលំហាត់នេះយើងអាចជួបណាសំបីទី12